ហើយបានបកស្រាយសកលដែលមានជាធៀបធ្វើឲ្យស្រុកដី
ថយចុះដោយគ្នាដោយសារណាការនិស្សិតត្រីខុសច្បាប់ការនិស្សិតត្រីនៅប្រទេសត្រីពងមិនឆក់ត្រីជាដើមRight, go, man.